្មានការងារណាដែលមានគុណតម្លៃជាងការងារដែលពិបាកទេធ្វើការងារដែលគ្រប់គ្នាងាយស្រួលនឹងធ្វើលទ្ធផលការងារនោះពិតជាគ្មានគុណតម្លៃសម្រាប់អ្នកទាំងអស់គ្នាទេគុណតម្លៃហើយនឹងភាពអស្ចារ្យនៃការខិតខំប្រឹងប្រែងលទ្ធផលដែលបងប្អូនទទួលបានគឺជាគុណតម្លៃនៃការងារដែលលំបាកលំបាកដែលមនុស្សដទៃពិបាកនឹងធ្វើឬមួយក៏មនុស្សដទៃធ្វើមិនបានបើសិនជាបងប្អូនធ្វើការងារអ្វីក៏ដោយត្រូវតែរំពឹងថាយើងនឹងទទួលបានលទ្ធផលល្អឥតខ្ចោះមួយតែបើសិនជាមិនរំពឹងដល់គោលដៅនោះទេសូមធ្វើអ្វីឲ្យប្លែកពីអ្នកដទៃដែលអ្នកដទៃមិនអាចធ្វើបាន